សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលារុស្ស៊ីនិងអាមេរិកកំពុងគុំកម្លាំងធ្វើសមយុទ្ធនៅតាមព្រំដែនឌឺរ៉ាក់នីកងទ័ពរុស្ស៊ីមកពាន់អ្នកបានបិទបញ្ចប់លំហាត់សមយុទ្ធការពីដែនអាកាសក្នុងពេលដែលកំពុងមានភាពតានតឹងជាមួយអង្គការ NATO កងកម្លាំងការពីដែនអាកាសស្រុកយោធាកណ្ដាលរបស់រុស្ស៊ីបានបង្កើនល្បឿនក្នុងការចូលរួមធ្វើសមយុទ្ធបាញ់ក្រពិតអង្គភាពយោធានេះត្រូវបានដាក់ពង្រាយនៅក្នុងតំបន់ផែនសាសាមារ៉ាសារ៉ាតៅអូរ៉ែនប៊ឺកនិងតំបន់គីរ៉ូសមយុទ្ធរបស់រុស្ស៊ីបានគ្របដណ្ដប់លើផ្ទៃដីពីពាន់គីឡូម៉ែត្រការ៉េកងទ័ពអាកាសរុស្ស៊ីបានកាន់កាប់តំបន់ការពារ ដើម្បីត្រៀមសម្រាប់ការប្រយុទ្ធបតាប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីសមយុទ្ធស្នេហ៍សរុបចំនួន16កន្លែងត្រូវបានរៀបចំធ្វើឡើងរុស្ស៊ីបានធ្វើសមយុទ្ធប្រើប្រព័ន្ធកណ្ដុងនិងមីស៊ីលប្រឆាំងយន្តហោះចម្បាំងកងកម្លាំងស្រុកយោធាកណ្ដាលរុស្ស៊ីបានកំទេចគោលដៅចំនួន50កន្លែងនៅក្នុងលំហាត់សមយុទ្ធនោះ កងទ័ពរុស្ស៊ីមកពាន់អ្នកនិងគ្រឿងសពីវុធជាច្រើនត្រូវបានប្រើប្រាស់នៅក្នុងលំហាត់សមយុទ្ធនោះដោយឡែកនៅថ្ងៃច័ន្ទទី11កញ្ញាខាងមុខហ្សកស៊ីនិងសហរដ្ឋអាមេរិកនិងដឹកនាំធ្វើសមយុទ្ធប្រចាំឆ្នាំនូបលនៅទីប្រជុំជនវ៉ាស៊ីនីនេះបាត់តាមក្រសួងការពារជាតិហ្សកស៊ីហ្សកស៊ីកំពុងតែធ្វើជាម្ចាស់ផ្ទះនៃលំហាត់សមយុទ្ធនូបលផាណឺជាលើកទី 5 កងទ័ពប្រហែល2,700នាក់មកពីប្រទេសបារាំងហ្សកស៊ីប៉ូឡូញចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងចូលរួមនៅក្នុងព្រឹត្តិការណ៍នេះនៅឆ្នាំនេះសមយុទ្ធរបស់ហ្សកស៊ីនិងសហរដ្ឋអាមេរិកនឹងធ្វើឡើងក្នុងពេលដែលរុស្ស៊ីនិងអង្គការ NATO កងនាវាចម្បាំងចូលដែនទឹកអាឡាស្កាហើយក្រុមយន្តហោះ6គ្រឿងបានហោះទៅជិតដែនទឹកអាឡាស្កាបន្ទាប់ពីសហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែក 352គ្រឿងទៅហោះពីលើដែនអាកាសប្រទេសសម្ព័ន្ធមិត្តអង្គការ NATO ទាំង 30 លោកនាយកជាទីមេត្រីអង្គការ NATO បានព្រមមានថាការឈ្លានពានរបស់រុស្ស៊ីនៅអឺរ៉ុបអាចប្រឈមនឹងហានិភ័យពីសង្គ្រាមត្រជាក់ រុស្ស៊ីកំពុងមានបំណងពង្រីកដែនអធិពលរបស់ខ្លួននៅក្នុងតំបន់អឺរ៉ុបដោយកំពុងតែបង្កហានិភ័យសង្គ្រាមត្រជាក់ថ្មីមួយនេះបើតាមលោកឈែនស្តូលថេនបឺកប្រធានអង្គការ NATO ដែលបានប្រមានលោកស្តូលថេនបឺកបាននិយាយថាអាកប្បកិរិយានិងការប៉ុនប៉ងរបស់លោកប្រធាននាយកប្រដីវ្លាឌីមៀពូទីននៅក្នុងការបង្កើតដែនអធិពលនឹងមើលឃើញពីការឆ្លើយតបវិញពីសំណាក់អង្គការ NATO លោកបានបន្ថែមថាយើងមិនចង់ឲ្យមានសង្គ្រាមត្រជាក់ថ្មីនោះទេយើងមិនចង់ឲ្យមានការប្រណាំងប្រជែងអាវុធគ្នានោះទេប៉ុន្តែក្នុងពេលដូចគ្នានេះយើងត្រូវតែធ្វើឲ្យជាក់ថាយើងកំពុងសម្របខ្លួននៅពេលដែលពិភពលោកកំពុងផ្លាស់ប្តូរដូច្នេះហើយយើងកំពុងតែធ្វើការដើម្បីឆ្លើយតបចំពោះអ្វីដែលរុស្ស៊ីកំពុងធ្វើហើយនោះ ជាមូលហេតុដែលឥឡូវនេះយើងកំពុងអនុវត្តការពង្រឹងដ៏ធំបំផុតនៃការការពាររួមគ្នារបស់យើងចាប់តាំងពីការបញ្ចប់សង្គ្រាមត្រជាក់ប្រមុខអង្គការ NATO បានពិពណ៌នាពីរបៀបដែលប្រទេសនានាដែលអង្គការយោធាដ៏ធំបំផុតរបស់ពិភពលោកមិនបានកាត់បន្ថយការចំណាយលើវិស័យការពារជាតិលោកបាននិយាយថាប្រទេសសម្ព័ន្ធមិត្តអង្គការ NATO ទាំងអស់ឥឡូវនេះ កំពុងតែបង្កើនការចំណាយលើវិស័យយោធាហើយពួកយើងកំពុងតែធ្វើទំនើបកម្មលើកងកម្លាំងយោធារបស់យើងដូច្នេះអង្គការ NATO កំពុងធ្វើការឆ្លើយតបចំពោះការការពារឲ្យបានសមមូលប្រធានអង្គការ NATO ក៏បានលើកឡើងផងដែរថាការបំពុលទៅលើអ្នកធ្វើយុទ្ធនាការប្រឆាំងអំពើពុករលួយរុស្ស៊ី Alexei Navalny បានចង្អុលបង្ហាញពីភាពធ្ងន់ធ្ងរនៃការគំរាមកំហែងដែលធ្វើឡើងដោយលោក Vladimir Putin ការបំពុលទៅលើលោក Navalny បានធ្វើឡើងបន្ទាប់ពីការធ្វើឃាតទៅលើលោក Alexander Litvinenko នៅក្នុងទីក្រុងឡុងនិងការវាយប្រហារទៅលើលោក Sergei Skripal ជាមួយកូនស្រី Yulia នៅក្នុងទីក្រុង Salisbury ដោយឡែកការព្រមមានរបស់អង្គការ NATO នេះពេលនេះ
ធ្វើឡើងបន្ទាប់ពីរុស្ស៊ីបានបញ្ជូននាវាមួយទឹកមួយគ្រឿងនៅកងនាវាចម្បាំងទៅកាន់តំបន់អាឡាស្កា លោកនាយកជាទីមេត្រីលោកត្រាំប្រកាសកាត់បន្ថយកងទ័ពរបស់ខ្លួននៅអ៊ីរ៉ាក់បន្ថែមទៀតសារព័ត៌មានអាចាស៊ីរ៉ាជប់ផ្សាយនៅថ្ងៃទី9កញ្ញានេះថាលោកប្រធាននាយកប្តីសហរដ្ឋអាមេរិកដូណាល់ត្រាំបានប្រកាសកាត់បន្ថយកងទ័ពនៅលើទឹកដីអ៊ីរ៉ាក់បន្ថែមទៀតនៅថ្ងៃពុធទី9កញ្ញានេះនៅពេលដែលលោកប្រឈមនឹងប្រតិកម្មពីរបាយការណ៍ដែលលោកត្រូវបានចាត់ប្រកាសថាបានប្រមាថទៅលើអតីតយុទ្ធជនអាមេរិក និងអ្នកដែលបានស្លាប់នៅក្នុងសង្គ្រាមនេះបើតាមមន្ត្រីរដ្ឋបាលជាន់ខ្ពស់មួយរូបបើតាមមន្ត្រីបានឲ្យដឹងថាលោកត្រាំក៏បានប្រកាសពីការកាត់បន្ថយកងកម្លាំងយោធាសហរដ្ឋអាមេរិកបន្ថែមទៀតនៅអាហ្វហ្គានីស្ថានផងដែរការប្រកាសកាត់បន្ថយកងទ័ពនេះធ្វើឡើងនៅពេលដែលលោកត្រាំកំពុងស្ថិតនៅតាមពីក្រោយគូប្រជែងរបស់លោកគឺលោកជូបៃដិននៅក្នុងការធ្វើប្រជុំមតិមុនការបោះឆ្នោតនៅថ្ងៃទី3វិច្ឆិកាខាងមុខ ការប្រកាសរបស់លោកអាចជាបំណងបញ្ចុះបញ្ចូលអ្នកបោះឆ្នោតថាលោកកំពុងធ្វើតាមការសន្យាដែលថាលោកនឹងបញ្ចប់សង្គ្រាមដែលគ្មានទីបញ្ចប់របស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកមានកងទ័ពប្រហែល 7,200 នាក់ដែលត្រូវបានដាក់ពង្រាយនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងក្រុមភេរវកអៃស៊ីមន្ត្រីអាមេរិកម្នាក់ដែលនិយាយសុំមិនបញ្ចេញឈ្មោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រកាលពីខែសីហាថាប្រទេសនេះ រំពឹងថានឹងកាត់បន្ថយចំនួនកងទ័ពរបស់ខ្លួននៅលើទឹកដីអ៊ីរ៉ាក់ប្រមាណ1/3ក្នុងរយៈពេលប៉ុន្មានខែខាងមុខទៀតកងកម្លាំងយោធាសហរដ្ឋអាមេរិកបានវិលត្រឡប់មកពីប្រទេសអ៊ីរ៉ាក់វិញក្នុងឆ្នាំ2014ដើម្បីជួយគាំទ្រដល់រដ្ឋាភិបាលមួយនេះដើម្បីប្រយុទ្ធប្រឆាំងទៅនឹងក្រុមអៃស៊ីដែលកាន់កាប់ផ្ទៃដីដ៏ធំនៅអ៊ីរ៉ាក់ការអំពាវនាវឲ្យមានការដកទ័ពអាមេរិកចេញពីទឹកដីអ៊ីរ៉ាក់ នឹងភាពតានតឹងរវាងអាមេរិកនិងអ៊ីរ៉ាក់បានកើនឡើងកាន់តែខ្លាំងបន្ទាប់ពីមានការវាយប្រហារដោយក្រុមរ៉ុកែតទៅលើកងកម្លាំងយោធាសហរដ្ឋអាមេរិកបន្ទាប់ពីមានការសម្លាប់មេតបកម្ពុជារបស់អ៊ីរ៉ង់ប៉ុន្មានថ្ងៃក្រោយការសម្លាប់មេតបអ៊ីរ៉ង់នោះសហភាពអ៊ីរ៉ាក់បានបោះឆ្នោតគាំទ្រឲ្យមានការដកទ័ពបរទេសទាំងអស់ចេញពីប្រទេសរបស់ខ្លួននៅពេលដែលក្រុមកងកម្លាំងគាំទ្រដោយអ៊ីរ៉ង់ផ្ដាច់ញាសងស
ហើយការសម្លាប់មេតបរបស់ខ្លួននេះប្រជាជនអ៊ីរ៉ាក់រាប់ពាន់នាក់ក៏បានប្រមូលផ្ដុំគ្នានៅទូទាំងប្រទេសដើម្បីទាមទារឲ្យមានការដកទ័ពអាមេរិកចេញពីទឹកដីរបស់ខ្លួនបន្ទាប់ពីការធ្វើឃាតទៅលើលោកសូឡេម៉ានីក្រុមចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកបានដកទ័ពចេញពីមូលដ្ឋានចំនួន 6 ហើយបានពង្រឹងវត្តមានរបស់ខ្លួននៅមូលដ្ឋានតែ 3 ប៉ុណ្ណោះនៅអាហ្វហ្គានីស្ថាន សហរដ្ឋអាមេរិកមានកងទ័ពប្រមាណ8,600នាក់លោកត្រាំបាននិយាយនៅក្នុងបទសម្ភាសន៍មួយជាមួយសារព័ត៌មានមួយដែលចេញផ្សាយកាលពីខែមុនថាផែនការនេះត្រូវបានកាត់បន្ថយចំនួនប្រមាណ4,000នាក់លោកអ្នកនិជ្ជទីមត្រីយុនហោះស៊ើបការសហរដ្ឋអាមេរិកបានឡំខ្លួនធ្វើជាយុនហោះម៉ាឡេស៊ីបានហោះទៅក្បែរកោះហៃណានិងប្រជុំកោះប៉ារ៉ាសែលក្នុងពេលដែលស្ថានការណ៍បន្តឡើងក្តៅជាមួយទីក្រុងប៉េកាំង សារព័ត៌មានស្ពុននីក្រូស៊ីចុះផ្សាយនៅថ្ងៃទី9កញ្ញានេះថាសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានបញ្ជូនយន្តហោះស៊ើបការសម្ងាត់ទៅធ្វើការល្បាតនៅចន្លោះកោះហៃណាននិងប្រជុំកោះប៉ារ៉ាសែលដោយយន្តហោះអាមេរិកបានបន្លំខ្លួនជាយន្តហោះម៉ាឡេស៊ីបើតាមគំនិតផ្ដួចផ្ដើមស្ទីបស្ទងសមុទ្រចិនកន្តបងក្រុមនាវាភីជាប់ពាក់ព័ន្ធទៅនឹងសកលវិទ្យាល័យ ហេកឃីងបានដឹងថាយន្តហោះឈ្លបយកការសញ្ញារួមមកពីកងកម្លាំងអាកាសសហរដ្ឋអាមេរិក RC 135W រីវ៉េតត្រូវបានប្រទះឃើញចេញពីមូលដ្ឋានទ័ពអាកាសកាដេណានៅកោះអូគីណាវ៉ាកាលពីថ្ងៃអង្គារហើយបានក្លែងខ្លួនជាយន្តហោះម៉ាឡេស៊ីនៅពីលើតំបន់សមុទ្រចិនកន្តបងនៅពេលដែលយន្តហោះនោះបានហោះពីលើតំបន់សមុទ្រចិនកន្តបងបន្ទាប់មក វាបានធ្វើការល្បាតនៅលើដែនទឹកអន្តរជាតិនៅចន្លោះកោះហៃណាននិងប្រជុំកោះប៉ារ៉ាសែលដែលការហោះហើររបស់សហរដ្ឋអាមេរិកនេះបានប្រឆាំងទៅនឹងការអង្គរបស់ចិន
ជុំវិញអធិបតេយ្យភាពរបស់ខ្លួននេះបើតាមគំនិតផ្ដួយផ្ដើមកាលពីខែមុនសហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះស៊ើបការទៅកាន់តំបន់នេះដូចគ្នានៅពេលដែលចិនបានបញ្ជូនក្រុមនាវាចម្បាំងនិងយន្តហោះចម្បាំងជាច្រើនទៅក្បែរកោះតៃវ៉ាន់កាលពីខែមុន ไต้หวันบานพุ่งกำลังถือสมยุทธ์หนึ่งบานบรรจุนกรมยนต์หัวจำบังหนึ่งโดรนวิประหะตะการมูลฐานตอบเหนือเลือประชุมกรรมบักลุนบรรทออปีเจนบานประกาศปีภายในกาสมยุทธ์แคลงจีบากาวิโยประชุมกอบประตัสระบกอไต้หวัน สหรัฐอเมริกาบานบรรจุในวิจำบังระบกลุนตะการดมบอลสมรจนกระบุงขนงไปได้เจนกันแต่บรรทออปุ่งเรื่องกำลังหนึ่งขนมดมบอลนี้เกาปีปนมาไทยมนี้ มุนตีปองเดอะโกลด์บอนด์บรรจุระบายการติดการสืบพิษโดยประมิ่นแท้กองตัวจึงตักรุมดอกพระราชจุนจันกำปองแต่คล้ายติดชีกองตัวจึงตักดอกทอมพอดเนื้อเลือดไปพบโลกตุบใบชีกองตัวนี้มันตอนมีนนิวิปตุกยนหอไอพริบจมุยอเมริกบานก็ได้มุนตีปองเดอะโกลด์กับบานประมิ่นพองได้แท้เพราะแต่ฉันกำปองแต่บังการกับบากรอบหน่วยแคลทอมจึงมุนทวีดองปนตายฉันบานจรานเจ้ากาเลือกหลังนี้สหรัฐอเมริกแท้ จำนวนกบากรอบระบาดฉันมันโดยการบังหายระบาดวิชีสแฮนสต็อกคอมนั่นเองมันตีปองตะโกนบานในใจแท้กบากรอบในแคลร์ระบาดฉันเต๋อบานบังการจราจรจึงมุ่งทวีดองไอ้นอกฉันบอสบรรจุกองตัวมาป้อนเนี่ยริบจอมถูสอบยุดบังกรอบปัจจัยก็เครื่องเกรงบรรทออปิฉันบานประมินสหรัฐอเมริกไอดอกลุนฉันปีเรื่องพรมแดนมินจิมูดิฉันเอาคันแต่บ้าน เนื้อดำบอลพรุ่งแดนมีจิมลุได้กำปองมันต่อหลังได้ครั้งกองตัวปรุงดอกพระราชชนฉันบานจับประดามถูสมยุทธ์บังกรปุ่นให้ไม่เชื่อจักรดามเบย์บรรจุนสาธารณเดียได้กำปองแต่กุ้งกำลังในตามพรุ่งแดนกาทว่าสมยุทธ์บังกรปุ่นรุนช่วยปีพบโลกระบบตีเคราะห์ไปกลางในพรุ่งแดนมีจิมลุกันแต่ครั้งในทุกไงตีพรำปีกันยานี้บานทั่วหลัง บรรทบเปลี่ยนเดียบบันบ่ายกาวิลุกรุนฉลานกองตัวพรมดอกพระราชชนฉันดังใบไว้เพลิงหลังแต่การกับดับบอลจำนวนชั่วเชิงมุ้ยในเลือดพนมเหตุมาไหลดังใบยีสโรคลอมเมอร์เลยเจ้าละนากองตัวพรมดอกพระราชชนฉันได้กำปองฉลัดช่วยฝ่ายในตามพรมแดนประปนสบสายของสกุลบัญชันบานริกาแทกองตัวมาปนเนี่ยหนึ่งยื่นจำบังมารวยเครื่องโมปีกองโปลทมาเชิงตีไปซับ ត្រូវបានចល័តទៅកាន់ពីពីជាប់នៃប្រទេសចិនបើតាមរូបភាពពេលនេះស្ថានភាពការតែឡើងកម្ដៅស្រីវដល់ចឹងខ្នងហើយដល់ចិនបានបញ្ជូនអាវុធធុនធ្ងន់រត់ក្រោះទៅដាក់ពង្រីតាមរត់ភ្លើងបោះពួយទៅកាន់ព្រំដែនមានចំនួនហើយមានអ្នកខ្លះខឹងចិនជំវិញការបញ្ជូនគ្រឿងសពពីវុធទៅកាន់ព្រំដែន หายเนี่ยคลาสติดกอมโตรจันเป็นดมหึงเพียบตาตั้งเราวิ่งจันนึงดีนี่เป็นนี้หลังได้คลางหายบรรทบปีเมตตาบันเดียโลกนาราวันเนบานทวดดำนาตะการดับบอลพรุ่งแดนเละแก่พิจงซาปดามุนดาวินิจิแทสถานภิพรุ่งแดนทวนทวนนะโลกแทอันเดียนึกจัดรอวิธีนาการขนกากาปีโบราณพิบตะไดหายกะดับปุ่งรีกองตบหนึ่งเครื่องสปีวุฒิหนึ่งขนมจิมหินปรองประหยัดตะบานทวลัง ดังใบที่นี้ดาวสวัสดิ์พิบหนึ่งซอนสกเก้าปีประมาณไงมุนเนเวอร์พิบบานปรับซาปรมินอันเดียวไว้แท้กาทฟอสองครีมโรวิ่งเดินกันหนึ่งสำหรับมนุษย์รบลินเนบาวสันจีสองครีมนุทลีตจีสองครีมหนึ่งแคลเนเวอร์พิบกับบานในยี่พังได้แท้บาวสันจีจันในแต่บรรทออโรตมุกจมุยในกากรมริมกมหายดาวิปรากำลังโดยได้จันทฟอตเลือบบรรดาประเทศจีจารันโปรตีนี้ กำปองแต่ยังสลักตะเชียนเดียหนึ่งกำปองแต่ดักโปรตีมหายะมือนี้เอาเพียคล้วนหายการแต่ดักสมาร์ดในชิ้นในยุ่มประชังชนชิอุติฮอกะบัดบันไดติ๊กต๊อกระบอนเดียทวลังดาวซาแต่ชิ้นในยุ่มสกจัดขาดบ่าวทาวิกาชิดหายบ่าวสั้นชีวัตเตอร์มีนระบอนชนแต่บรรทออเกินนันเดียอันเดียหนึ่งมันยืนยันขนมกาปลาปลากรอบมีสิลบัมเปะกับบ่าวกรอบในเคลียดดักเดลชนนันเต ตุบใบจีประเทศนี้ดังแท้ฉันมีกำลังคลังยางนะก็ได้กูก็สังเกตแท้มุนนี้อันเดียบ้านกงปงแต่สไฟโรกาปุ่งเรื่องจำนองตุ่มเนตตุ่มนองจมุยสหรัฐอเมริกันในครั้งแล้วดังใบปุ่งเรื่องวิสัยโยธีโปรเทชันโปรมินสหรัฐอเมริกออยดอกลุนเช่นปีวิวิตพรุ่งแดนดอกลุนจมุยนี้เนเวพิท้า
ការចាប់ដៃរវាងឥណ្ឌានិងសហរដ្ឋអាមេរិកកំពុងតែធ្វើឲ្យចិនកាន់តែក្តៅក្រហាយហើយជំរុញឲ្យការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងឡើងលោកអ្នកនិជ្ជិតមេត្រីចិនពមិនថាបើសិនជាសង្គ្រាមផ្ទុះឡើងឥណ្ឌានិងគ្មានឱកាសយកឈ្នះខ្លួនបានឡើយក្នុងពេលដែលស្ថានភាពព្រំដែនឥណ្ឌាចិនកំពុងបន្តមានភាពតានតឹងនៅក្នុងការដឹកខ្លាំង ចិនបានចេញបទវិចារណកថាមួយនៅលើកាសែតរបស់ខ្លួន Global Times កាលពីថ្ងៃសៅរ៍ដែលវិចារណកថានេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសឥណ្ឌាលោករ៉ាយណាត់ស៊ីងបានជួបជាមួយសមាជិកជិនលោកឧត្តមសេនីយ៍វ៉ៃហ្វេងហ៊ីនីតិក្រមមូស្គូនៅពេលដែលរដ្ឋមន្ត្រីការបរទេសឥណ្ឌាបានជំរុញទៅភីគីចិនឲ្យគោរពព្រំដែនអន្តរជាតិ ហើយកុំព្យាយាមផ្លាស់ប្តូរស្ថានភាពបច្ចុប្បន្ននៃខ្សែបន្ទាត់ត្រួតពិនិត្យជាស្ដែងទីក្រុងប៉េកាំងបានធ្វើការអះអាងថាឥណ្ឌានឹងគ្មានឡើយឱកាសឈ្នះសង្គ្រាមជាមួយប្រទេសខ្លួនបើសិនជាសង្គ្រាមកើតឡើងមែននោះលោកស៊ីងបានជួបជាមួយសមាជិកប្រឹក្សាលោកគឺលោកនីដំសនីវ៉ៃហ្វេងហ៊ីនៅក្នុងកិច្ចប្រជុំអង្គការប្រតិបត្តិការស៊ីងហៃនីតិក្រុងមូស្គូកាលពីថ្ងៃសុក្រចិនបាននិយាយនៅក្នុងបទវិចារណកថាមួយកាលពីថ
រូមានទាំងកម្លាំងយោធាដែលខ្លាំងជាងឌីទោះបីជាឌីក៏ជាប្រទេសមហាអំណាចដែរនោះនៅពេលដែលស្ថិតនៅក្នុងការប្រយុទ្ធជាក់ស្ដែងឥណ្ឌានិងចិនសង្គ្រាមចិនបើសិនជាសង្គ្រាមចាប់ដើមឥណ្ឌាគ្មានវាសនាឈ្នះចិនឡើយបទវិចារណាកថានោះបានយល់ថាយើងសង្ឃឹមថា កិច្ចប្រជុំរបស់រដ្ឋមន្ត្រីការពារជាតិនេះនឹងបង្វែរប្រទេសទាំងពីរទៅរកកិច្ចព្រមព្រៀងនៃកិច្ចប្រជុំរបស់មេដឹកនាំបទវិចារណាកថារបស់ចិនបានធ្វើឡើងបន្ទាប់ពីកងទ័ពឥណ្ឌាបានវាយសម្រុករុញច្រានកងទ័ពចិនដើម្បីសម្រុកចូលទៅកាន់កាប់ទីឈរជើងនៅលើភ្នំហិមាឡ័យបន្ទាប់ពីនេះបានចោទប្រកាន់ភីគីចិនថាបានលើកទ័ពចូលឈ្លានពានលើទឹកដីរបស់ខ្លួនឥណ្ឌាបានបញ្ជូនក្រុមអ្នកប្រយុទ្ធកងទ័ព រថក្រោះកំភ្លើងធំយន្តចម្បាំងនិងត្រៀមដាក់ពង្រីមីស៊ីលបំពាក់ក្បាលគ្រាប់នៅក្លែពីនាកាទៅព្រំដែនមានចំនួនជាមួយចិនក្របមីស៊ីលនេះអាចវាយកំទេចតំបន់1គីឡូម៉ែត្របួនជ្រុងឲ្យរលួយខ្វល់និងភីចំហាយទៅដល់តំបន់ផ្សេងៗទៀតអង្គទ័ពរំដោះប្រជាជនចិនបានរំលោភលើកិច្ចព្រមព្រៀងក្នុងកំឡុងពេលចរចាគ្នាអំពីស្ថានភាពនៅតំបន់ឡាដាក់ នឹងធ្វើសកម្មភាពបង្កហេតុដើម្បីផ្លាស់ប្តូរស្ថានភាពបច្ចុប្បន្នឥណ្ឌាបាននិយាយថាកងទ័ពរបស់ខ្លួនបានបញ្ឈប់កងទ័ពចិនដែលព្យាយាមផ្លាស់ប្តូរស្ថានភាពនេះជាឯកតោភាគីហេតុការណ៍ថ្មីៗនេះបានកើតឡើងនៅក្នុងតំបន់ហ្គាឡាវ៉ាន់នៃភ្នំហិមាឡ័យសេចក្តីថ្លែងការណ៍បាននិយាយថា កងទ័ពឥណ្ឌាបានចាត់វិធានការក្នុងការពង្រឹងទីឈរជើងនិងបានបំបែកបំណងផ្លាស់ប្តូរហេតុការណ៍នេះបើតាមសេចក្តីរាយការណ៍មុនឥណ្ឌាបានពង្រឹងកម្លាំងប្រឆាំងទៅនឹងការរំលោភចូលតំបន់មានចំនួនចិនបានបញ្ជូនក្រុមយន្តហោះចម្បាំងជ័យ27ជាច្រើនគ្រឿងដាក់ពង្រីលឡើងវិញនៅជិតតំបន់ឡាដាក់ក្នុងពេលនេះទីក្រុងប៉េកាំងត្រូវបានគេរាយការណ៍ផងដែរថា កំពុងតែសាងសង់ទីតាំងសម្រាប់ផ្ទុកគ្រាប់មីស៊ីលបាញ់ពីដីតាកាសនៅជិតបឹងមួយនៃតំបន់កៃឡាសម៉ាន់សារ៉ាវ៉ានៅចំពោះមុខការគម្រាមកំហែងនេះឥណ្ឌាបានប្រកាសឲ្យកងទ័ពខ្សែប្រយុទ្ធរបស់ខ្លួនត្រូវពង្រឹងកម្លាំងឲ្យកាន់តែខ្លាំងហើយក្រុមប្រព័ន្ធមីស៊ីលនិងយន្តហោះចម្បាំងនៅព្រំដែនមានចំនួនត្រូវពង្រឹងកម្លាំងដូចគ្នានិងត្រៀមប្រយុទ្ធជានិច្ច ចិនកំពុងតែពង្រឹងកម្លាំងទ័ពនៅតាមព្រំដែនមានចំនួនខណៈពេលដែលស្ថានភាពបន្តឡើងកម្ដៅរវាងប្រទេសទាំងពីរសារព័ត៌មានស្ពុននីករុស៊ីចុះផ្សាយនៅថ្ងៃទី1កញ្ញានេះថាឥណ្ឌាបានចោទប្រកាន់ប្រទេសចិនពីការពង្រឹងវត្តមានកងកម្លាំងយោធារបស់ខ្លួននៅក្នុងតំបន់ព្រំដែនមានចំនួនបើតាមប្រព័ន្ធផ្សព្វផ្សាយនេះ The Hindu បាននិយាយថាចិនបានចល័តកងទ័ពរបស់ខ្លួនជាលក្ខណៈប្រព័ន្ធពីតំបន់ខ្ពង់រាបដេបសាំង ទៅកាន់តំបន់ជូសុលនៅតាមខ្សែបន្ទាត់ត្រួតពិនិត្យជាស្ដែងយោងតាមការស៊ើបការណ៍សម្ងាត់ទិន្នន័យដែលបានផ្ដល់ទៅឲ្យរដ្ឋាភិបាលសាព័ន្ធការគ្រប់គ្រងរបស់ចិននៅក្នុងតំបន់ឡាដាក់ភីខាងកើតយោងតាមការយល់ឃើញរបស់ឥណ្ឌាចំពោះតំបន់ខ្សែបន្ទាត់ព្រំដែនដែលឈរនៅក្នុងចម្ងាយប្រហែល1000គីឡូម៉ែត្រការប្រឈមមុខដាក់គ្នារវាងកងទ័ពឥណ្ឌានិងចិន
បានកំពុងតែបន្តអរិយៈពេលជាច្រើនខែទោះបីជាមានការចរចាជាច្រើនលើកច្រើនសាររវាងប្រទេសទាំងពីរយ៉ាងណាក៏ដោយការប្រជុំមុខដាក់គ្នាចុងក្រោយរវាងកងទ័ពចិននិងឥណ្ឌាបន្តពីកងទ័ពចិនបានព្យាយាមចូលកាន់កាប់ទឹកដីឥណ្ឌាប៉ុន្តែត្រូវកងទ័ពឥណ្ឌារុញច្រានឲ្យវិលមកកាន់ទឹកដីរបស់ខ្លួនវិញអានេះថា រូមមានទាំងយានមីស៊ីលនាំផ្លូវពីរនាការដល់ពីគ្រឿងយានបាញ់គ្រាប់មីស៊ីលពីរនាការចំនួន6គ្រឿងទាំងនេះនឹងត្រូវដាក់ឲ្យធ្វើប្រតិបត្តិការនៅតាមព្រំដែនភាគខាងជើងភាគខាងកើតនៃព្រំដែនប្រទេសរបស់យើងដើម្បីពង្រឹងការត្រៀមខ្លួនសម្រាប់ការធ្វើប្រតិបត្តិការនេះគឺជាលើកទី1ហើយដែលរដ្ឋាភិបាលឥណ្ឌាបានអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនផលិតគ្រាប់រ៉ុកកែតពីរនាការដែលចំនួនឲ្យគ្រាប់រ៉ុកកែតស្មឺចដែលអាចវាយ
ទៅលើកោដៅក្នុងរយៈចម្ងាយ80គីឡូម៉ែត្រហើយវាអាចកំទេចកោដៅបានមួយក្បៀសមួយគីឡូម៉ែត្រឲ្យខ្ទេចខ្វល់ក្នុងរយៈពេល48វិនាទីដើម្បីពង្រឹងឥទ្ធិពលក្នុងនាមជាប្រទេសមហាយៈមានកងទ័ពមួយក្បៀស3លានអ្នកកិច្ចព្រមព្រៀង380លានដុល្លារសហរដ្ឋអាមេរិក ត្រូវបានចុះហត្ថលេខាដោយក្រសួងការពិជិននេះកងទ័ពជើងទឹករំដោះប្រជាជនបានខ្លាយទៅជាកងទ័ពជើងទឹកធំជាងគេបំផុតនៅលើពិភពលោកកងទ័ពនេះមិនត្រឹមតែធំប៉ុណ្ណោះទេប៉ុន្តែវាកំពុងតែឈានលឿនកាន់តែខ្លាំងបន្ថែមទៀតរបាយការណ៍ប្រចាំឆ្នាំរបស់ក្រសួងការពិជិនសហរដ្ឋអាមេរិកនៅឆ្នាំ2020នេះផ្ញើជូនសភាស្ដីពីកងកម្លាំងយោធារបស់ចិនបាននិយាយថា សាធារណរដ្ឋប្រជាមានិតចិនមានកងទ័ពជើងទឹកធំជាងគេបំផុតនៅលើពិភពលោកជាមួយនឹងកងកម្លាំងនាវាចម្បាំងប្រយុទ្ធប្រមាណ330គ្រឿងរួមមានទាំងនាវាចម្បាំងប្រយុទ្ធលើផ្ទៃទឹកធំៗ133គ្រឿងបើប្រៀបជាមួយសហរដ្ឋអាមេរិកអាមេរិកមានកងកម្លាំងនាវាជើងទឹកប្រយុទ្ធប្រមាណ221កែសបីគ្រឿងនៅដើមឆ្នាំ2020នេះទោះបីជាចិនមានចំនួនច្រើនក៏ពិតមែនក៏ប៉ុន្តែ កងនាវាចម្បាំងសហរដ្ឋអាមេរិកឈានមុខខាងទំនួនដោយសារនាវាសហរដ្ឋអាមេរិកភាគច្រើនជានាវាគីឡូធ្ងន់ដោយមានក្រុមនាវាផ្ទុកយន្តហោះ16ក្រុមដែលមានទំនួនដប់ម៉ឺនតោននាយីបកមកវិញនាយីដោយពិតឥតលំអៀងបើសិនជាចិនមានក្រុមនាវាចម្បាំងច្រើនយ៉ាងនេះតើចិនអាចប្រៀបគុណភាពខាងបច្ចេកវិទ្យាជាមួយសហរដ្ឋអាមេរិកបានទេទស្សនៈនេះ បានដាស់ស្មារតីដល់ក្រុមអ្នករៀបចំផែនការនៅមន្ទីរប៉ងដកុនកងទ័ពជើងទឹករំដោះប្រជាជនចិនបានប្រែខ្លួនឲ្យខុសពីសម័យសង្គ្រាមត្រជាក់យ៉ាងខ្លាំងភាពកំសោយនៃកងទ័ពជើងគោកមហិច្ឆតារបស់ចិនក្នុងការបង្រួបបង្រួមកោះតៃវ៉ាន់និងការបដិញ្ញាចិត្តរបស់ចិនក្នុងការជំនួសសហរដ្ឋអាមេរិកក្នុងការកាន់កាប់តំបន់ប៉ាស៊ីហ្វិកខាងលិចបានរុញច្រានឲ្យទីក្រុងប៉េកាំងចេះលុយយ៉ាងសន្ធឹកសន្ធាប់ ក្នុងការពង្រឹងកងទ័ពជើងទឹករបស់ខ្លួនកងទ័ពជើងទឹករបស់ចិនគឺជាកម្លាំងដ៏ទំនើប
nâng miên phí bọt bán căn tạc lãng đào ách bắt đáo lờ ca chùm nụ rụp riêng chùm non mũn đào miên cầm rất đào ách tựu dục bán xâm rạp cọm nẹ bà giúp bẹ hụ mục nghi tùm nớp nâng thông thông nâng nông chân nằm bì bọn đập rộng bún Còn tốp chân tạc rộng đọc bà rõ chi chôn chân tựu bán bằng cát lãng đào miên rụp riêng bẹ hụ mục nghi đào tùm nớp đào ách bà chàng nê vi chùm bán bà chàng đài nạ kết Mình ảnh vụt nâng ổ bà coi chạp xa nhạc đo tùm nớp Khi nông cá bà chàng nê vi mùi tắc Khổng nê vi ptúc dân hòa bò chân Đại cầm phung tài mình ca rì châm ra ấn Cọc bàn tiện tiên châm nạp ở rõm căn tài khlang nà đây Chân mình nê vi ptúc dân hòa rìm châm bóng Đại bàn mô bì ở tây tạ giả phim xa huyết Mùi cường tít bàn phà lật nơi chân Nâng mùi cường trong cà rối Cầm phung sật thật nâng nông cá sang sóng Hồi bà tây chân Mình phải nạ cá nông cá phá lật ní vi phát túc dân hòa tị bún Nâng cổ rõm ní vi châm bằng chì chì ràng xanh tít Bấm bế chư mùi lạc nạc đo tùm nớp Đôi chì bà bòn chạp đào mà nhé tích elektronik Còn ní vi phát túc dân hòa rõ bò chân Ai cổ rõm cổ lợp tây ạ cá Nông cá chôn chì liên pin tự lực cỏ tay văn bán Rử ai sống bây tái bà chôm chư mùi con tộp chân tất xa hà rốt Amerika đau Lốc chát spra ghía ổ bà ca rây rôn nấy anu rộp mần trái cỏ xung ca bì chít xa hà rốt Amerika xâm rạp chân Bàn thái nực nông vệ tì ca vật chư xa thàn giả kri xa rốt Amerika bì thang ăn kết hạ Xa thàn là phíp á chân trái nè phíp on thói khang dô thía Cư ca mần pinh chất châm phù phíp chì nẹ đất nuông rô bà chân Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Rồi hốt đó nếu vì mức tất bằng bẹt đòi cổng mì xíl Palestine lúc bàn mình thám thả Châm nôn có nếu vì châm băng ra bọc luôn châm nôn bày rồi hai sắp cửa Ai priếp chỉ mùi cổng nếu vì châm băng xa hà rốt Amrích bì rồi cao sắp bày cửa bàn Thả, khổ nông bê đàn đi cầm bùng miên phíp tàn tăng khoảng chỉ mùi chấn Ấn đi bót bằng chung cổng nẹ bà giúp nếu vì châm băng chỉ tràn cửa từ căn đồng bòn xa một chân ngàn tập bóng Đàm bấy thớ xong mà giú ขณะได้ปฏิจจ์กำปองมินพิบตันตั้งชิมุยประเทศดีโปรตีชันบานจมตัวตั้งวัตถุมินกรมนิเวชมบางระบอนดีนังโปรมินอันดีชมวิญวัตถุมินแต่งนิทานที่พ้องประพบซาโปรมิน ANI News บานในดังท้าเพลียมเพลียมบรรทบปีกาปาตุงกิจบานประตูล้างเนื้อขนมดมบอนกาวันดับบานสำหรับที่ฮินดีมาภายเนี้ย Còn tòa bình lý bán đạp bằng rì như vì châm băng xài bà giúp mùi cửa từ căn đồng bọn giữa một chân ngàn tập bóng đảm bấy bằng hãi đó còn cầm lãng xin tít đà là áng phí trán nấy đồng bọn đàn tất miền châm lúc này. Bà tám bà phúc, có bánh chun như vì châm băng ra bà con tòa chân tất ảnh lý từ căn đồng bọn giữa một chân ngàn tập bóng này. Chóng ai mình phá bà bó lỡ con tốt chân tức nâng cả bóng cát xoắn sốc ra bỏ chân nếu bế đại phụ kế bàn tòa vã bà chàng phía kia nế chung vinh vọt tầm mình ra bỏ bà tầy ní khổ nông cầm lòng bế này kết cho cha cầm rất cá tốt chân mùi phía kia nế khổ nông cầm lòng bế này cả đạp bóng rí từ cán đâm bọn giữa một chân ngàn tập bóng chi tí đại xa hà rõ đàm rích cầm bóng cung cầm lăng nế vi châm băng ra bạc luôn Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Chúng tôi sẽ cùng với những bộ phận tầm nhận tầm nông sản xuất Này bà tám cả bệnh trẻ và bà phúc Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Còn tốt chân tất cả đi bán bánh chung cổ rộm nếu với châm băng xài bà giúp chí chí rán từ căn đâm bán chứa ra một mạng lạc cá Nơi chết bà chung có đàm án nâng ni cô bá Nâng đạp bùng rí nơi trang phá lớn đã còn tốt chân tất chân chân chốn đâm bán mà hà xa bán ăn đi Đàm bấy tạm đàn khá lò mớ sẽ cảm ở phía bà bọc còn tốt chân tất chân Cổ rộm nếu với châm băng chân chí chí rán bán chá lòng cắt chứa ra một mạng lạc cá Khả nạc đại phụ kế vật mốt đòi miên ní vết đất bệnh rước đất tùm ninh xe tít từ cán phụt đất tây tít và phục bàn ở dưới thả Còn tốt chân tất ảnh lý miên xa mặt phía bình lĩnh nông ca trút bình lĩnh cạp xong bệnh đòi cú sơ trời tiền ốc nơi phía kháng cát nâng phía kháng lệch Hỏi cạp đạp phụ rì ní chùi khốn nông ca cực cực sơ thà nạ cá đài nâng cạp láng nơi khốn nâng nơi chùm vĩnh đâm bọn mà hà xa một ảnh lý À với đại căn tài cụ ở Prue Bà Rõm ông Pika và chôn mục đặc nì căn tài khlắng Tế này,
Gong top chung tuck and deer, compung trim panaka, dapung re drone, weeper hack crown, play tuck swiper of what? Propon criminal bag, nung propon chaps and yap same thing did, damn by clom mer, peach, all an hour of bakong top room dog pro chichun chun, chung peach or some mot malaka, spook the gun, lambon, mahasamot and deer, neat but tam propop, tmite my knee. And the bomb when tune perform missile thing piracy to that pungrini ta prump dancin, die cat that pungrini, twalang, but top in the ban a jet hat. Clun and trim chumra joti teleportation, bow some chicket chat to tulparache, crowpini, mullet hand kong top and deer, compung trim bapui to can mahasamot and deer, dumb boy pung runkum lang al can the clang, prachanti crown pekang, crowpini. ແຕ່ປອນຕະນັງຕໍາບົນສະຫມົດຈັນກະດບົງໄຕວານບານຄຸມກຳລັງດຣົນວີປະຫານນັງກົມແນັກປະຈຸດຈົນຫາຈຳບັງ Girl, Pete Nighty Mopay Mitona, Gong Topan Dima Pay Netter Bansam Lap Nakanonka, Wiprajit Knit, Dai Tolong Dai, Jimmy Kong Toprum Dopper, Chichun Chen, Nutam Prum Dine Mitchumlu, Klein the Kansaporamin Yahoo News, Kromutray and the Ban Anta, Kong Topper Bakloon, Ban Lang the Lupnum, or the Japel Pramui Mount, Dam Baita Bacham Nut Cho Chung, Nut Bang Pangong. ការហក់ឡើងភ្នំទាំងកំរោររបស់កងទ័ពឥណ្ឌានេះបានធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការឈ្លានពានរបស់កងទ័ពចិននៅតាមព្រំដែនដែលឥណ្ឌានេះបានចាត់ថាចិនព្យាយាមឈ្លានពានចូលទឹកដីរបស់ខ្លួនចំណុចដែលត្រូវបានឥណ្ឌាចូលកាន់កាប់នេះអាចធ្វើឲ្យកងទ័ពរបស់ឥណ្ឌាមើលឃើញពីចលនារបស់កងទ័ពចិននៅតាមព្រំដែនមានចំនួនបានយ៉ាងស្រួលវត្តមានកងទ័ពឥណ្ឌានៅទីនោះក៏បានធ្វើឲ្យកងទ័ពចិន កាន់តែពិបាកក្នុងការសង្កេតមើលពីផ្លូវផ្គត់ផ្គង់ឥណ្ឌាដ៏មានសារៈសំខាន់ផងដែរសកម្មភាពរបស់ឥណ្ឌានៅតាមព្រំដែននេះត្រូវទទួលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់ទីក្រុងប៉េកាំងអ្នកនៅពីក្រសួងការបរទេសចិនលោកស្រីហួឈុនជីងបានថ្កោលទោសចំពោះទង្វើរបស់ឥណ្ឌានេះកិច្ចប្រជុំរវាងប្រទេសទាំងពីរក្នុងការរកដំណោះស្រាយនៅតែជាប់គាំង ភាពតានតឹងរវាងប្រទេសទាំងពីរបានឡើងកម្ដៅចាប់តាំងពីមានការប៉ះទង្គិចគ្នានៅព្រំដែនដែលបានសម្លាប់ទាហានឥណ្ឌាមកភៃអ្នកទោះបីជាការប្រើកំភ្លើងនៅតាមព្រំដែនត្រូវបានគេហាមឃាត់ក៏ដោយក៏ភាគីទាំងពីរបានប្រើដំបងទីបឈើជ្រុងដំអិតដំថ្មក្នុងការវាយប្រហារគ្នាទៅវិញទៅមកថ្មីថ្មីនេះឥណ្ឌាបានដាក់ពង្រីមីស៊ីលការពារដែនអាកាស យន្តការចម្បាំងនិងគ្រឿងសពីវុធជាច្រើនផ្សេងទៀតទៅកាន់ព្រំដែនមួយចំនួនឥណ្ឌាកំពុងបញ្ជាយានបាញ់គ្រាប់មីស៊ីល